ប្រវត្តិសាស្ត្រខ្មែរបាទនីតិប្រវត្តិសាស្ត្រខ្មែរថ្ងៃនេះខ្ញុំបាទមានសេចក្តីរំសោមណោះរីរាយសូមគោរពនិងលំអរកាយជម្រាបសួរអស់លោកស្រីនាងកញ្ញាបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជារស់នៅក្រៅប្រទេសកម្ពុជាជាពិសេសបងប្អូនខ្មែរឯនីសមុទ្រផងដែរបាទសម្រាប់ វីដេអូនៅក្នុងឆាណែលខ្មែរបាទខ្មែរហីស្ទ័រីថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកប្រវត្តិសាស្ត្របាទតាក់ទងទៅនឹងប្រវត្តិសម្ដេចឬក៏ទ្រង់នរោត្តមច័ន្ទរាំងសីបាទប៉ុន្តែមុននឹងខ្ញុំបាទធ្វើការអធិប្បាយជូនក៏ដូចជាធ្វើការអានជូននៅអត្ថបទនេះទាំងស្រុងខ្ញុំមកសូមខន្តីនិងអភ័យទោសពីសំណាក់អលូស្រីនាងកញ្ញា ក្រែងលោកខ្ញុំបាទអានខុសឆ្គងអក្ខរាវិរុទ្ធដោយប្រការណាមួយនោះសូមខន្តីអភ័យទោសឲ្យខ្ញុំបាទផងហើយសូមមេត្តាខមមិនខាងក្រៅដើម្បីធ្វើការកែតម្រូវបាទហើយម្យ៉ាងមួយទៀតក៏ខ្ញុំសូមបញ្ជាក់ផងដែរថាអត្ថបទនេះទាំងស្រុងគឺមិនមែនខ្ញុំបាទធ្វើឡើងដោយនិពន្ធឡើងដោយខ្លួនឯងទេគឺខ្ញុំបាទដកស្រង់ចេញពីគេហទំព័រខ្មែរលីចិនបាទសូមអធិស្ឋានបាទ បាទអញ្ចឹងដូច្នេះខ្ញុំបាទសូមធ្វើការអាននិងអធិប្បាយចែកជូនបងប្អូនទាំងអស់គ្នាតកតទៅនឹងប្រវត្តិសម្ដេចទ្រង់នរោត្តមច័ន្ទរាំងសីដូចតទៅដូច្នេះសូមបងប្អូនអលូស្រីនាងកញ្ញាមេត្តាសន្តិភាពនិងទេសនាដោយរីករាយអ្នកអង្គម្ចាស់នរោត្តមច័ន្ទរាំងសីជាមេបញ្ជាការកងពលធំលេខ13ចំណុះឲ្យភូមិភាគ2មានឋានន្តរៈជាឧត្តមសេនីយ៍តូកាយ 2 ទ្រង់គឺជាមេបញ្ជាការចុងក្រោយនៃកងយុទ្ធពលខេមរៈជាតិរបបសាធារណរដ្ឋខ្មែរហៅកាត់ថា Frank A បាទហៅកាត់ថា FANK អំពីជីវប្រវត្តិរបស់ទ្រង់អ្នកអង្គម្ចាស់នរោត្តមច័ន្ទរាំងសីបានប្រសូតនៅឆ្នាំ 1929 ទៅនឹងឆ្នាំខាលនៅក្នុងស្ថានភាពមួយដែលប្រទេសកម្ពុជាស្ថិតនៅក្រោមនឹមអាណានិគមបារាំង បិតាព្រះអង្គមានព្រះនាមថាព្រះអង្គម្ចាស់ច័ន្ទលេខាហៅព្រះអង្គម្ចាស់តូដែលត្រូវជាបុត្ររបស់ព្រះបាទនរោត្តមជាមួយនឹងអ្នកម្នាងតាតទ្រង់មានប្អូនស្រីរួមផ្ទៃម្នាក់ឈ្មោះអង្គមួយអ្នកអង្គម្ចាស់ង៉ែតព្រះអង្គបានចូលរួមជាសមាជិកក្នុងទាហានស្ម័គ្រចិត្តដែលត្រូវបានបង្កើតឡើងក្រោមការឧបត្ថម្ភគ្រប់គ្រងពីសំណាក់យោធាជប៉ុននៅឆ្នាំ 1ថ្ងៃទី　 9 ខែមីនាឆ្នាំ　 1      6      43　ចប៉ុនបានចាប់ខ្លួនកងទ័ពអ្នករដ្ឋការនិងជនស៊ីវិលបារាំងហើយ　 3 ថ្ងៃក្រោយមកពួកគេបានជួយជំរុញឲ្យសម្ដេចនរោត្តមសីហនុប្រកាសឯករាជ្យកម្ពុជាវាសនាជប៉ុននៅលើទឹកដីកម្ពុជាមិនមានរយៈពេលវែងឡើយដោយសារតែឥទ្ធិពលរបស់ពួកគេបានធ្លាក់ចុះក្រោម ក្រោយពេលចាញ់សង្គ្រាមលោកលើកទី 2 បារាំងក៏បានវិលត្រឡប់មកកាន់ទឹកដីកម្ពុជាវិញដែលជាហេតុធ្វើឲ្យអ្នកទាំងឡាយណាបានធ្វើសហប្រតិបត្តិការជាមួយជប៉ុនដោយជាក្រុមទាហានស្ម័គ្រចិត្តជាដើមមានការភ័យខ្លាចបារាំងចាប់ខ្លួនក្រុមទាហានស្ម័គ្រចិត្តត្រូវរំសាយខ្លួនជាដោយស្វ័យប្រវត្តិចំណែកឯទ្រង់ច័ន្ទរាំងសីក៏បានកិច្ចចេញទៅខេត្តបាត់ដំបង ដែលការនោះជាទឹកដីស្ថិតនៅក្រោមការគ្រប់គ្រងរបស់ថៃនៅទីនោះទ្រង់បានចូលរួមជាមួយចលនាខ្មែរអិសរៈដែលត្រូវបានបង្កើតដោយលោកបាក់ប៉ុកគុននិងលោករស់យឿនរួចទៅហើយគេបានឲ្យទ្រង់កាន់តំណែងជាមេបញ្ជាការកងវរៈសេនាតូចពួកគេបានធ្វើសកម្មភាពផ្សេងៗក្រោមការជួយគាំទ្រពីថៃរហូតដល់ពេលដែលខេត្តបាត់ដំបងត្រូវផ្ទេរមកក្រោមការគ្រប់គ្រងរបស់ប្រទេសកម្ពុជាវិញ ក្រុមខ្មែរអិសរៈទាំងឡាយត្រូវរត់គេចទៅក្រុងបាងកកនៅចន្លោះខែតុលានិងខែវិច្ឆិកាពួកមេខ្មែរអិសរៈទាំងឡាយនាំគ្នាប្រជុំមួយដែលដឹកនាំដោយលោកប៉ុកគុនក្រោយការវិភាសាស្អិតល្អរវាងមេដឹកនាំល្បីៗដូចជាបាទហូលវងអនុភាពដាបឈួនបាទកៅតកស៊ីវហេងហែមសាវៀងតំណាងមកពីរដ្ឋាភិបាលថៃនិងពួកយឹកមិញសេចក្តីសម្រេចចំនួន 4ត្រូវបានអនុម័តតាមរយៈសេចក្តីសម្រេចទី 3ត្រង់ច័ន្ទរាំងសីនិងប៉ុកគុនត្រូវបានគេបញ្ជូនទៅឲ្យបានទៅឲ្យទៅនៅបាងកកដើម្បីធ្វើជាតំណាងអន្តរជាតិរបស់ខ្មែរអិសរៈនិងទទួលខុសត្រូវផ្នែកទំនាក់ទំនងជាមួយអាជ្ញាធរថៃនិងពួកយឹកមិញទន្ទឹមនឹងនេះតាមរយៈសេចក្តីសម្រេចទី 4ត្រង់ត្រូវបានគេតែងតាំងជាតំណាងនិងជានិមិត្តរូបនៃក្រមរាជវង្សានុវង្សដែលប្រឆាំងនឹងបារាំង
អង្គប្រជុំសម្រេចថាខ្មែរអេសរៈត្រូវពង្រីកសកម្មភាពសង្គ្រាមទ័ពព្រៃក្នុងប្រទេសកម្ពុជាឲ្យបានគ្រប់ច្រកល្ហកក្នុងពេលឆាប់ឆាប់និងប្រកាសឲ្យបង្ការរដ្ឋាភិបាលឯករាជ្យនៃចលនាខ្មែរអេសរៈដែលនឹងបណ្ដេញបារាំងនិងសម្ដេចសេនុដោយរក្សាសមាជិកកងរាជវង្សណា មួយអង្គជានិមិត្តរូបគឺទ្រង់ច័ន្ទដឹងសីក្នុងរយៈពេលរដ្ឋាភិបាលលោកព្រីឌីផាណំយ៉ុងប្រឌីបាប្រឌីភ្នំយ៉ុងកាន់កាប់អំណាចក្នុងប្រទេសថៃពួកខ្មែរអិស្រាបានទទួលនៅការគ្រប់គ្រងជាច្រើនពីរដ្ឋាភិបាលថៃប៉ុន្តែសកម្មភាពរបស់ពួកគេត្រូវបានបញ្ឈប់ក្រោយមានពលប្រហារមួយនៅទីក្រុងបាងកកនាថ្ងៃទី7ខែវិច្ឆិកាឆ្នាំ 1947បន្ទាប់មកចាប់ខ្លួនបាទបណ្ដាមេដឹកនាំខ្មែរអិស្រាទាំងឡាយចំណែកឯព្រះអង្គម្ចាស់ច័ន្ទរង្សីបំរុងតែនឹងរត់ទៅហើយតែសំណាងល្អទ្រង់បានពកគុណធានានឹងរៀបរៀងមិនអោយគេចាប់ខ្លួនទ្រង់ទេនៅចន្លោះឆ្នាំខែវិច្ឆិកាឆ្នាំ1948និងដើមឆ្នាំ1949សាស្ត្រប្រាំបីទ្រង់ច័ន្ទរង្សីនិងបណ្ដាមេដឹកនាំខ្មែរអិស្រាដទៃទៀតរួមមានហែមសាវៀង បាទមីផូស៊ីវហេងនិងកៅតកជាដើមបានរត់គេចមកទឹកដីកម្ពុជាវិញទ្រង់ច័ន្ទរង្សីបានប៉ះទង្គិចគ្នាជាមួយនឹងពួកយាកមិញព្រោះពួកគេបានចោទប្រកាន់ថាទ្រង់គឺជាពួកសក្តិភូមិប្រតិកិរិយាដោយនេះទ្រង់ក៏បានបង្កើតក្រុមអិស្រាមួយដែលខ្លួនឯងដែលប្រតិបត្តិការនៅភៀកខាងត្បូងនៃខេត្តបាត់ដំបងដំណើរពេលដែលនេះមានដឹកនាំអិស្រាដទៃទៀតដូចជា លាវកែវមុនីនិងកៅតកបានរួមសហការគ្នានៅភៀកខាងជើងខេត្តបាត់ដំបងនិងខេត្តសៀមរាបទ្រង់បានផ្ដាច់ខ្លួនចេញពីគណៈកម្មាធិការរួមរួមជាតិដោយដាក់ឈ្មោះចលនាទ្រង់ថាចលនាឆ្ពោះទៅមាគីសន្តិភាពចលនានេះមានទស្សនៈផ្ទុយពីទ្រឹស្ដីកម្មកុម្មុយនីសហើយលើកតម្កើងការគោរពសិទ្ធិមនុស្ស ក្រុមរបស់ទ្រង់បានធ្វើប្រតិបត្តិការជាបន្តបន្ទាប់និងពង្រីកដែនដីទួត្រាបន្តិចម្ដងៗរហូតដល់ទឹកដីខេត្តកំពង់ស្ពឺបាទ២តេតតនឹងការបង្កើតចលនាតស៊ូថ្មីតាំងពីពេលនោះមកក្រុមអិស្សរៈរបស់ទ្រង់រោដំច័ន្ទរង្សីត្រូវបានគេស្គាល់ជាគណៈកម្មាធិការខ្មែរកសាងជាតិភិបួនដែលមានដែនដីគ្រប់គ្រងចាប់ ពីផ្នែកព្រំប្រទល់ខ្មែរថៃភៀកខាងក្រោមរហូតដល់ខេត្តកំពង់ស្ពឺម្ដុំតំបន់រលាក់កងជើងកន្ទេលឬរុស្សីជ្រុំស្រីស្រំវាលវែងបើតាមប្រសាសន៍លោកនីវ៉ាន់ធីបានឲ្យដឹងថាកាលពីដើមឡើយក្រុមនេះមានកម្លាំងប្រហែល 30នាក់ដែលត្រូវបានគេបញ្ជាឲ្យចុះមកកាន់ត្បូងឃ្មុំខេត្តកំពង់ចាមដើម្បីបំផ្លិចបំផ្លាញសេដ្ឋកិច្ចខ្មាំងរួមមានចំការកៅស៊ូបារាំងជាដើម បកគោសំខាន់ខាន់ទាំងនោះមានដូចជាលោកហែមសាវាងបាទលោកហឹមខាន់លោកច័ន្ទតត្រេះនិងលោកសុកបាទសេងរឿងមុនីការនោះក្រុមនេះធ្វើដំណើរតាមអាណាខេត្តភៀកខាងលិចបឹងទន្លេសាបនៅចន្លោះខេត្តកំពង់ឆ្នាំងកំពង់ហ្លួងនិងពលញាឮប៉ុន្តែដោយសារតែកងទ័ពជើងទឹកបារាំងបាទ យាមកាមតាមដងទន្លេតឹងរឹងជាហេតុធ្វើឲ្យទ្រង់មិនអាចបន្តដំណើរឆ្លងកាត់ទៅត្រើយខាងកើតទន្លេសាបានហើយក៏សម្រេចប្រតិយតាំងនៅទីនោះសិនបាទក្រោយពីទ្រង់បានពង្រឹងអំណាចត្រួតត្រាបានរឹងមាំហើយទ្រង់ក៏បានរៀបចំបាពិធីប្រកាសបង្កើតគណៈកម្មាធិការខ្មែរកសាងជាតិភិបួននៅក្នុងអំឡុងឆ្នាំ 1946ក្រុមនេះមានសញ្ញាសម្គាល់ទង់ពណ៌ក្រហមដែលមានរូបប្រាសាទកំពូល 3ពណ៌លឿងនៅចំកណ្ដាលបាទទោះបីស្ថិតនៅក្នុងត្រកូល
dọc bò kêu ni chia sẻ nhà xong có đá đòi hai thả trúng mình cho chất bà rộp bò bị chuyển giống tay cho chất rộp bò xa thịt nà rốt đôi lục lùn nô nia nâu bê chứ mập hay chứ nàm cỏi cú râm lực tha môn bê đại lô kè môn ni rốt châu khăn nông cân nạ cân nạ bà cân nạ mụt kì hà mà nè cân nạ mau kì họ quát ban nhà lục ni văn thi ở từ chiều mùa những lục u nấl bệnh tại còi pe là lục u cho cho chiều mùa rồi thay bà mốc ni văn thi có trâu bàn tệ tiền đòi ai trả bún đam bấy ở cho hôm chiều mùa những cho là rập bỏ trong rổ đom chăn đang sấy lúc hết cầm bông sưởi bình nấu trong crom ni quát ban cho riêng sả là ni thì hiện đầu
bà nâu tà níu nâng khốn khách cầm bùng sư đòi xa mi tốp chắc mù hầm khánh chọn ai quạt chùa chùa càng nghề khuôn tầm nạc này đá nâu tháng ngày tì bàm bùn khai mi thô nạc năm bùn bàm bùn hà sạp bí lục xích ngốc thanh rốt chôm mà bây mà đòn tiệt khăn ông cốt bòm nón bòng rút bòng rùm cho nạc mai sẽ đã tiền ngọt vậy đây chùm rùn ai quạt bùi bàm ni cứ đòi xa bù quạt dùl khơi bì cốt nạc tay bằng cò bì cà lúc đài chốn rô bọc bụ diễn mình không cho nà khám ai sẽ đặt đôi chứ nè bù quạt tàu tè tàu bằng rùm bù khám ai sẽ đặt lăng vĩnh cái đói bì đài lục yêu dàng đài chìa một nục tục chật rô bò lục sân ngọc thánh bàn xoay rô con lai tăng mô than lò nâu xìm riếp nâng khu nông đoàn rê chai nục lục thánh có bàn tàu sân nạc nâu chìa môi nâng cồng rô bò cao tọ nếu tí nút đó đã miền bọc cô thông khăn khá tế tiết đôi chìa lục kì ri chân đá, lục kèo dướn, lục y xì cháu, lục lắc xóm ướn, cài bất năng lục quòm rệt. Cứ khăn ông tự đào kháng lưu này hỏi đã lục sân ngọc thánh bàn bình chún lục y xì cháu, tàu cho rốn khăn ông cồng trung chàng đang xây. Nếu tí nút lục y xì cháu bàn bằng cất xà là nà dô bài nâng xà là thể hiến đại bàn đã miễn rút lúc tôi chỉ cựu bằng hạt này dù bái nâng miễn chôn chết cho con mẹ chứ mô bà tạc đặc kỳ mạng bà chỉ cựu bằng vật như tất cả còn tốt rồi thì bằng vật thì hiện chọc liếm trùng chăn riêng xí riêng xây bàn bình chí ơi bà viên bùng rít đàn đầy trụ trà đòi lại lúc văn thí trở bàn kỳ bình chôn ơi đặc nôn tốt mùi cồm tư xa mô rập hùm xa rạm bắt nâng có công dàng nà mình cả bởi dụt bùng rít anh nạc hẹt trô tra tay tự tù bàn chục chê chi lục đắp đài chùm rút ai trung chàng đang xì cảnh tài miền kê đất sắp nâng kê chung một bài bàn thàn tiệt cộng lông bê nụ đàn đầy đài bộ kê trô tra miền tùm hùm thùm gòn bá cử prôm bọt tùl kháng thập ông chọp nâng phàu chi lệch bún sọt ngay kháng lệch tùl nâng phàm bá nâng khát gọc con kháng chướng tùl nâng sọc viên vế nâng bà liếch nây khát bù sạch bà nâng kháng cá tùl nâng chia kháng lệch này khát cầm phụng chân năng và chẳng được nhé nhóm bát xong slash nâu bà robot robot bà robot xong đại trung rô đoàn chân đang xây này phần năng sân bà hay nhóm bát nâng xong bà ôn rung chân phía bà to nâu khăn nông tí bấy cư càng đàm ở tí bồ nế bà nâng tí bốn cư vì này còn tốt bà nâng tì pram cứ tẹo tôn tàu nâng chùm nưa lưu cầm lăng đào kháu khuôn nâng tùm đại tâm nông chì mùi dùn Việt Minh bà nâng tì pram mùi cứ xa mò rập hùm xông khăn bà nâng tì pram pơ dư đất xa xong kriêm tòa prây bà chân tì bùm bấy xa nâng sạch krong xử nèo bà chân nâng miên bà tòa tiết bà tì chết xong bà ôn rung chăm อัตตาสนานังบัตตับเนปรมีนิให้ขึ้นสมชลเนปรมีนิตรมนิสันบ่าจูบเนียจีบันตอมันตัวเตะตอนแต่นังประวัติศาสตร์บ่าคือประวัติสมได้บ่านโรดอมจันแดงใส่นิเนปิติปีติใบติบุญบัตตอเตียบ่าขณะเป็นนิขยมบาทสมชลเนปรมีนิตรมสันยืนในจูบเนียเนปิบันตอเตียบ่าเจพิบันตอมันตัวเตียบ่าสมอคุณชานสมจุ่มเบลี สมบ่าว ជាកតិមួយសម្រាប់កូនចៅបាទចំនួនក្រោយផងដែរបាទហើយបងប្អូនអាចទាន់បានចុច Subscribe សូមចុច Subscribe នៅខាងក្រោមបងប្អូនដែលចង់ខមមិនដើម្បីធ្វើការកែលម្អសូមខមមិននៅខាងក្រោមវីដេអូនេះផងដែរបាទសូមអរគុណ